កសិករក្នុងខេត្តស្វាយរៀងអំពីនៅដល់មន្ត្រីជំនាញឲ្យជួយសង្គ្រោះស្រូវដែលកំពុងចេញផ្លែផ្កាព័ត៌មាននេះឧបត្ថម្ភដោយឡាយឆៃងឹមទ្វីរមូលជើងខ្ញុំមានផ្គត់គង់ទ្វីរមូលដៃអ៊ីណុកញោមទ្វីររូតទ្វីសវត្ថិភាពនិងប្រអប់សង្កសីមានម៉ូទ័រទ្វីរមូលនិងម៉ូទ័រទ្វីរបងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងប្រព័ន្ធ 011 ស្រូវបង្កើនរដូវជាច្រើនហិកតានៅឃុំថ្មីស្រុកកំពង់រោខេត្តស្វាយរៀងកំពុងប្រឈមនឹងការខូចខាតដោយសារការខ្វះខាតទឹកស្រោចស្រពខណៈដែលស្រូវបានចេញផ្កាផ្លែជាបណ្ដាៗហើយនោះប្រជាកសិករដែលជាម្ចាស់ស្រូវបានអំពាវនាវដល់មន្ត្រីជំនាញពាក់ព័ន្ធឲ្យជួយជីកស្ដារប្រឡាយនាំទឹកសង្គ្រោះស្រូវព្រោះពួកគេគ្មានលទ្ធភាពក្នុងការបូមទឹកសង្គ្រោះស្រូវនោះទេព្រោះនឹងត្រូវចំណាយច្រើនបើទោះជាសង្គ្រោះ បានតែពេលប្រមូលផលក៏លក់មិនចំណេញនោះដែរពាក់ព័ន្ធនឹងសំណើរបស់ប្រជាកសិករបែបនេះធានអមមិនអាចសុំការពន្យល់ពីលោកកឹមសាវុធប្រធានមន្ទីរធនធានទឹកនិងអូតូនិយមខេត្តស្វាយរៀងបាននោះទេតែលោកទេពសារុនជំទប់ទី1ឃុំថ្មីបានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មានក្នុងស្រុកថាត្រូវបង្កើនរដូវដែលក្រុមកសិករធ្វើនៅក្នុងឃុំថ្មីពិសេសស្រូវនៅក្នុងភូមិ កោះត្រាចនិងភូមិអូនៅប៉ុន្មានថ្ងៃនេះពិតជាមានផលប៉ះពាល់ពិតមែនពីព្រោះប្រឡាយក្នុងឃុំទាំងមូលបើទោះមានច្រើនខ្សែដែរតែប្រឡាយមួយចំនួនគ្មានទឹកនោះទេឡាយឆៃងឹមទ្វីរមូលជើងខ្ញុំមានផ្គត់គង់ទ្វីរមូលដៃអ៊ីណុកញោម ទ្វីរូតទ្វីសវត្ថិភាពនិងប្រអប់សង្កសីមានម៉ូទ័រទ្វីរមូលនិងម៉ូទ័រទ្វីរបងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងប្រព័ន្ធ 011 និង 069 220 108